សេចក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានត្រូវការពេលយ៉ាងហោចណាស់3ឆ្នាំដើម្បីតាក់តែងនិងចំណាយថវិកាជិត1លានដុល្លារនេះជាការបញ្ជាក់របស់លោកខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដែលជាក្រសួងទទួលបន្ទុកតាក់តែងសេចក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាន បតាមលោកខៀវកញ្ញារិទ្ធនៅខែមករាឆ្នាំ2014ក្រសួងព័ត៌មាននិងចុះកិច្ចព្រមព្រៀងជាមួយអង្គការយូនីស្កូដើម្បីចាប់ផ្ដើមដំណើរការតាក់តែងសេចក្តីព្រៀងច្បាប់នេះការតាក់តែងនេះត្រូវការរយៈពេល3ឆ្នាំនិងថវិកាចំណាយជិត1លានដុល្លារដើម្បីចុះស្រាវជ្រាវចងក្រងពិភាក្សានិងពិគ្រោះយោបល់ជាមួយអ្នកជំនាញពីប្រទេសស៊ុយអែត ជាប្រទេសដែលមានសេរីភាពសារព័ត៌មានល្អជាងគេក្នុងនោះក្រសួងក៏ត្រៀមរៀបចំសិក្ខាសាលាជាច្រើនដោយបើកទូលាយឲ្យមានការចូលរួមពីស្ថាប័ននានារួមមានសមាគមអ្នកកាសែតអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សជាតិនិងអន្តរជាតិជាដើមលោកអ៊ូវីរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានសម្ដែងការស្វាគមន៍ចំពោះស្មារតីរបស់ក្រសួងដែលត្រៀមរៀបចំសិក្ខាព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានឲ្យមានការចូលរួមពីគ្រ
ដែលមានការងារច្រើនហួសហេតុបើតាមបទពិសោធន៍របស់ក្រុមការងារលោកថវិការប្រមាណតែ1សែនដុល្លារវាគ្រប់គ្រាន់ពេកហើយសម្រាប់ការព្រៀងច្បាប់មួយដែលរួមមានទាំងការរៀបចំសិក្ខាសាលាជាច្រើនផង ប្រសិនបើមានការអញ្ជើញអ្នកជំនាញបរទេសឲ្យមកចូលរួមក្នុងការងារតាក់តែងសេចក្តីព្រៀងច្បាប់ទៀតនោះការចំណាយអាចកើនដល់1សែន5ម៉ឺនដុល្លារនេះបើតាមលោកអ៊ូវិរៈលោកបន្ថែមថាការងារនេះត្រូវការពេលប្រមាណតែ1ឆ្នាំប៉ុណ្ណោះបើក្រសួងមានឆន្ទៈពិតប្រាកដ